ជាងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរទាំងក្នុងប្រទេសក្រៅប្រទេសហើយជាពិសេសគឺញាតិញោមជាម្ចាស់ដើមទានប្រធានដើមបុណ្យដែលមានសទ្ធាជ្រះថ្លាបានចូលថវិកាចូលបុណ្យក្នុងការកសាងសាលារៀនចំណេះដឹងទូទៅទាំងផ្លូវលោកផ្លូវធម៌នៅក្នុងទីអារាមវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបហើយដំណើរការនៃការកសាងសាលារៀនដែលមានបណ្ដោយ22ម៉ែត្រទទឹង9ម៉ែត្រហើយមានកម្ពស់2ជឿនកសាងពីថ្មគឺយើងកំពុងតែដំណើរការជាធម្មតាក៏ប៉ុន្តែមានការខ្វះខាតនៅថវិកាសម្ភារៈអត្តសម្ងដែករួមនឹងខ្សាច់គ្រូថ្មផ្សេងផ្សេងច្រើនពោជាសម្ភារៈក្នុងកិច្ចការកសាងសាលារៀនដែលមានសភាជ្រះថ្លាចូលរួមនៅថាវិការក្នុងការកសាងសាលារៀនចំណេះដឹងទូទៅច្រើនពោទៀងផ្លូវលោកផ្លូវធัวដើម្បីបណ្ដុះបណ្ដាលធនធានមនុស្សនៅក្នុងទីអារាមវត្តស្លែងក៏ដូចជាញាតិញោមកុមារាកុមារីបងប្អូនប្រុសស្រីចំណោះជើងវត្តស្លែងជុំវិញវត្តស្លែងក្នុងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបនេះតែម្ដងច្រើនពោហើយដំណើរការនៃការកសាងសាលារៀននេះគឺយើងនៅខ្វះខាតថវិកាជាច្រើនទៀតព្រោះតាមគម្រោងជាដំបូងយើងថាកសាងតែមួយជឿនប៉ុន្តែដល់គិតទៅគឺបើកសាងមួយជឿនគឺវាខ្វះពោសោះច្រើនពោសោះតំបន់នេះច្រើនហើយមួយទៀតក៏ដើម្បីកុំឲ្យយ៉ាប់ទៅថ្ងៃក្រោយពលមនុស្សចេះតកើតណាមនុស្សចេះតកើតដូច្នេះអាកំណើននៃមនុស្សក៏យើងមានការប្រែប្រួលវិវត្តណាវិវត្តអញ្ចឹងទេក្នុងទីអារាមនីមួយៗគឺយើងឃើញហើយពេលខ្លះគឺខ្វះខាតទីកន្លែងធ្វើបុណ្យកុដិសាលាព្រះវិហារហើយជាពិសេសគឺខ្វះខាតកន្លែងសិក្សារៀនសូត្រច្រើនពោដោយវត្តស្លែងនេះពីដើមពីសង្គមជះមកគឺវត្តស្លែងនេះជាកន្លែងបណ្ដុះបណ្ដាលចំណេះដឹងតាំងពីថ្នាក់បឋមវិជ្ជាមធ្យមវិជ្ជានិងឧត្តមវិជ្ជាពីដើមមកគេប្រើបឋមវិជ្ជាមធ្យមវិជ្ជានិងឧត្តមវិជ្ជានឹងដែលអាត្មាឮលោកគ្រូចារិការរស់កំអឿនបាននិយាយគឺទីវត្តស្លែងនឹងឯងជាកន្លែងបណ្ដុះបណ្ដាលថ្នាក់ឧត្តមវិជ្ជាច្រើនពោហើយមានប្រសងរាប់រយរាប់ពាន់អង្គមកបំពេញការសិក្សាថ្នាក់ឧត្តមវិជ្ជានៅវត្តស្លែងនឹងឯងប៉ុន្តែក្រោយមកទៀតសាលាក៏វិនិច្ឆ័យអន្តរាយទៅហើយសង្គមជាតិវាប្រែប្រួលណាមកសង្គ្រាមស៊ីវិលសពគ្រប់ប្រការទៅធ្វើឲ្យបាត់បង់ណាអន់ថយទាំងជាតិទាំងសាសនាច្រើនពោអញ្ចឹងធ្វើឲ្យបាត់បង់សាលារៀនបាត់បង់ឲ្យសពគ្រប់ហើយឥឡូវនេះយើងកសាងសាលារៀននៅក្នុងទីអារាមវត្តស្លែងជាកន្លែងធ្វើបន់ធ្វើទៀនផងជាកន្លែងជួបជុំណា
សហគមន៍អង្គការសមាគមផ្សេងៗសម្រាប់ប្រជុំផងហើយជាកន្លែងបណ្ដំបណ្ដាលចំណេះដឹងទូទៅផ្លូវលោកផ្លូវធរហើយផ្លូវលោកយើងផ្ដោតសំខាន់ដូចជាបណ្ដំបណ្ដាលភាសាអង់គ្លេសដូចជាបណ្ដំបណ្ដាលតន្ត្រីជនពិការជារានពោយើងក៏មានគម្រោងដែរតន្ត្រីជនពិការគឺនៅតាមដងស្ទឹងនេះសម្បូរជនពិការណាស់ញាតិញោមអ្នកខ្លះពិការជើងពិការដៃពិការភ្នែកដូច្នេះយើងប្រហែលជានឹងជួលគ្រូមកបង្ហាត់ផ្នែកតន្ត្រីជនពិការឲ្យជនពិការនោះចេះប្រើឧបករណ៍បុរាណខ្មែរដូចជាត្រោស្គរខ្លុយណាតខេខំឲ្យផ្សេងៗឲ្យចេះលេងភ្លេងបុរាណខ្មែរក្រានបានទី1ខែរសាការពារនៅវប្បធម៌ប្រពៃណីតន្ត្រីជាតិផងហើយទី2អាចបានជាកម្រៃនៅពេលដែលជនពិការមានចំណេះចេះដឹងផ្នែកតន្ត្រីបុរាណចេះលេងឧបករណ៍បុរាណគឺយើងនឹងបង្កើតតន្ត្រីជនពិការមួយនៅទីនេះច្រើនពោសម្រាប់ជួលណាសម្រាប់គេត្រូវការដូចជាអង្គការសមាគមសហគមន៍ឬក៏បនទៀនណាផ្សេងផ្សេងគឺគេជួលតន្ត្រីជនពិការយើងទៅលេងកំដរគឺដូចជាភ្លេងប៉ិនពៀបដូចជាភ្លេងមហោរីណាប្របីនៃជាតិផ្សេងផ្សេងយើងនឹងមានកម្រោងតទៅទៀតប៉ុន្តែជំហានដំបូងនេះគឺយើងត្រូវកសាងសាលាឲ្យបានសិនច្រើនពោហើយបើអត់មានសាលាហើយយកគ្នាមកប្រហាត់កន្លែងណាទៅប្រហាត់ក្រោមដើមឈើទៅប្រហាត់ក្នុងពហិយទៅប្រហាត់ក្នុងកុដដូចជាវាមិនត្រូវព្រោះកន្លែងចែកដាច់ដោយឡែកណាកន្លែងសាលាឆាន់សម្រាប់ធ្វើបុណ្យធ្វើទានកន្លែងពហិយសម្រាប់ប្រសង់ធ្វើសង្ឃកម្មកន្លែងកុដសម្រាប់ប្រសង់គង់នៅព្រោះអញ្ចឹងវាអត់ត្រូវដែរយើងយកភ្លេងភ្លាត់ទៅលេងទៅរៀននៅក្នុងពហិយក៏វាមិនត្រូវចឹងហើយបានយើងត្រូវកសាងសាលាមួយដោយឡែកប៉ុន្តែនៅក្នុងទីវត្តដដែលទេទីវត្តស្លែងដដែលទេគឺសាលារៀនបណ្ដោះម្ដាលចំណេះដឹងទូទៅអញ្ចឹងតែហ្មងច្រើនពោហើយធ្វើ2ជឿនណាដើម្បីកុំឲ្យខ្វះខាតថ្ងៃក្រោយទៀតគឺយើងធ្វើ2ជឿនតែម្ដងណាគឺបណ្ដោយ22ម៉ែត្រទៅតឹង9ម៉ែត្រកម្ពស់2ជឿនពោហើយយើងត្រូវការថវិកាច្រើនដែរច្រើនពោបើគិតជាថវិកាចូល10000ណារាប់10000មិនមែនខ្ទង់10000ទេគឺចាប់ពី20000 30000 40000អីចឹងទៅច្រើនពោតែឥឡូវយើងធ្វើតាមដំណាក់កាលដែលយើងមានតិចក៏ធ្វើតាមតិចទៅមានច្រើនក៏ធ្វើតាមច្រើនទៅណាតក់តក់តិចតិចគឺមួយជំហានម្ដងមួយជំហានម្ដងថ្មជឿជាក់ថាដំណើរការនៃការកសាងសាលារៀននេះនឹងបានទទួលជោគជ័យបញ្ញត្តិញោមទាំងអស់គ្នាមានសទ្ធាជ្រះថ្លារួមសហការសាមគ្គីក្នុងការកសាងសាលារៀនឬក៏កសាងផ្លូវថ្នល់ម្ដងទឹកស្រះផ្ដល់ជំនួយជួយមនុស្សធម៌ជនក្រីក្រចាស់ជរាកុមារកំព្រាផ្សេងៗសូមតេកតងមកកាន់អាត្មាភាពលួនសវ៉ាតាមទូរស័ព្ទលេខ012 8383 22ឬតាម Facebook លួនសវ៉ា LUONSOVATH ច្រានពោតាម YouTube website ឬក៏ញោមនៅក្រៅប្រទេសផ្ញើបច្ច័យមកតាម
Western Union ឬ Money Gram សូមដាក់ឈ្មោះថ្មលូនសុវាតគឺ L U O N S O V A T H អរគុណច្រើនប៉ូលីសូមបានសុខជានិងសុខចម្រើនទាំងអស់គ្នាបងផ្លូវនេះមានប្រយោជន៍សំខាន់គឺទី1ជាផ្លូវធ្វើដំណើរសម្រាប់ប្រជាពលរដ្ឋរស់នៅខាងក្នុងនេះផ្ទះខាងក្នុងនេះឬក៏ជាផ្លូវរទេះផ្លូវគោហើយមួយទៀតក៏ជាផ្លូវសាសាឡាធ្វើដំណើរទៅសាលារៀនលោកយាយលោកតាធ្វើដំណើរទៅវត្តស្លែងគឺបុកជាន់អញ្ចឹងទៅបងចង្អាយប៉ុណ្ណេះប្រហែលជា400ម៉ែត្រអីនោះដល់វឿនហើយមកផ្នែកទៀតគឺផ្លូវនេះត្រង់ទៅចំទួលប្រាសាទហើយទួលប្រាសាទសូមបញ្ជាក់ថាជាទួលដែលមានថ្មប្រាសាទបុរាណក្បូរក្បាច់រចនារូបចម្លាក់ណាដែលគេហៅថាថ្មល្អសម័យអង្គរឬក៏សម័យមុនអង្គរទេពូព្រោះប្រាសាទនេះគឺកសាងឡើងឧទ្ទិសដល់ព្រហ្មញ្ញសាសនាដែលយើងឃើញថ្មបន្សល់ទុកគឺមានទ្រង់ទ្រាយគឺលក្ខណៈឧទ្ទិសដល់ព្រហ្មញ្ញសាសនាហើយយើងអត់ដឹងថាកសាងឡើងក្នុងឆ្នាំណាទេទួលនឹងមានចង្អាយពីនេះទៅប្រមាណជាចាប់ពីផ្លូវនេះទៅខ្ទង់5-600ម៉ែត្រណាមែនប្រហែលជា5-600ម៉ែត្រជាងបងដល់ទួលប្រាសាទហើយទួលហ្នឹងគឺសម្រាប់ធ្វើបន់ធ្វើទៀននៅក្នុង
រដូវកាលជ្រូតកាត់ហើយនេះដូចរដូវកាលនេះជ្រូតកាត់ហើយបើទើបទៅជ្រូតកាត់ហើយទៅអ្នកភូមិធ្វើបន់ឡើងអ្នកតាឬក៏ធ្វើបន់ភូមិហើយបន់ភូមិគឺបន់រូមរវាងភូមិភ្នេតនិងភូមិតរៀមនេះគឺទៅធ្វើបន់ទៅលើទួលប្រាសាទនោះឯងហើយជាបញ្ហាផ្លូវនេះគឺមិនដែលបានចាក់ដីមិនដែលបានចាក់ដីទាំងដីសទាំងដីគ្រូក្ហមគឺមិនដែលទៅតែសោះដូច្នេះវានៅភក់ផប់ឬក៏ទឹកលិចទៅតាមធម្មជាតិគេថាផ្លូវធម្មជាតិណាផ្លូវធម្មជាតិអូដូច្នេះអ្វីដែលយើងអាចជួយបានក្នុងពេលនេះគឺគ្រាន់តែជាចំណាយជាចំណិតណាជាចំនួនតូចតាចតែប៉ុណ្ណឹងទេព្រោះជាសទ្ធាជ្រះថ្លាញាតិញោមនៅក្រៅប្រទេសក្នុងនាមខ្មែរជួយខ្មែរជាហោហែគឺញោមបានចាប់មេផលកសលផលទៀនកសលផលបន់ខ្មែរជួយខ្មែរតាមយុត្តមភាពលូនសវាតប៉ុន្តែបើចង់ឲ្យផ្លូវស្អាតផ្លូវល្អផ្លូវធំផ្លូវមានកៅស៊ូផ្លូវមានគ្រូផ្លូវមានថ្មល្អបើទៅតែរដ្ឋាភិបាលច្រើនពោទៅតែរដ្ឋាភិបាលទៅលាក់លុយមកទៅលាក់លុយមកឃុំសង្កាត់ភូមិនីមួយនីមួយនឹងឲ្យអភិវឌ្ឍណាអភិវឌ្ឍដោយគេហៅថាដោយអភិវឌ្ឍមូលដ្ឋានណាទៅតាមប្រព័ន្ធវិមជ្ឈការណាគឺអំណាចថ្នាក់មូលដ្ឋាននឹងអាចចាត់ចែងរៀបចំថវិកាអភិវឌ្ឍដោយខ្លួនឯងប៉ុន្តែអ្វីដែលយើងធ្វើបានជួយបានគឺគ្រាន់តែជាតែតូចតែប៉ុណ្ណឹងទេច្រើនពោព្រោះជួនអីបានបច្ច័យ100មកក៏ចាក់100អស់ទៅក៏អត់អីចាក់ទេទៅបាន200ក៏ចាក់200ទៅអូដូចពេលនេះអញ្ចឹងយើងថ្ងៃនេះយើងចាក់បានតែ20ឡានទេអស់លុយហើយច្រើនពោប៉ុន្តែយើងចាក់ខាងនោះអស់រាប់រយឡានហើយអញ្ចឹងដីសនេះគឺវាធូរថ្លៃទេញាតិញោមគឺ1ឡានត្រឹមតែ5ដុល្លារប៉ុណ្ណឹងហើយបើគ្រូក្ហមគឺវា32ដុល្លារច្រើនពោអញ្ចឹងដីសនេះគឺយើងអាចប្រើបណ្ដោះអាសន្នបានដោយដីនេះវាមិនជាប់ជើងដូចដីមួយចំនួនទេប៉ិតមែនតែវាដីសមែនតែយើងដើរអត់ជាប់ជើងទេច្រើនពោគឺវាអាចជំនួសដីគ្រូបានខ្លះខ្លះវាគ្រាន់បើជាងអត់ចាក់សោះពោចឹងអរគុណញាតិញោមពុទ្ធបរិស័ទបងប្អូនជឿនរំជាតិខ្មែរសូមបន្តផ្ដល់ជំនួយជួយជាហោហែដើម្បីឲ្យផ្លូវនេះបានទទួលជោគជ័យណាគឺយើងបន្តចាក់ជាគេហៅថាដំណាក់កាលច្រើនពោតែពេលបានទទួលបច្ច័យញោមចូលបន់មកក៏ចាក់បន្តទៅពេលអស់ទៅក៏សម្រាកទៅពោដូច្នេះយើងធ្វើមិនបខំមិនឲ្យជាពាកគេទេណាមិនឲ្យបានផ្លូវហើយជាពាកលុយគេហើយណាអ្នករោដោះមិនមែនញាតិញោមអ្នករោដោះទេអូតែជាពាកលុយគេហ្នឹងអាត្មានឹងឯងដូច្នេះអាត្មាឲ្យជាពាកគេទេសុខចិត្តថាមានបណ្ណាចាក់ប៉ុណ្ណឹងច្រើនពោមានបណ្ណាចាក់ប៉ុណ្ណឹងដូច្នេះអរគុណញាតិញោមពុទ្ធបរិស័ទសូមបានសំប្រកបជួបប្រទះនៅពុទ្ធពូទាំងឡាយ4ណាគឺអាយុវណ្ណៈសខៈពលៈកើតមានដល់លោកនេះម្ចាស់ដើមទៀនប្រធានដើមបុណ្យក្នុងនោះមានញាតិញោមពីសហរដ្ឋអាមេរិកមានញោមឧបាសកលោមលេញោមឧបាសិកាអៀបឆៃគីមដែលបានរៀងទាញាតិមិត្តឆ្ងាយជិតនៅឡុងបិច
នៅ Los Angeles នៅ Santa Ana California មកផ្នែកទេតយើងបានទទួលបញ្ញោមថាច់វ៉ាន់ស៊ីនិងក្រុមគ្រូសាលីកំលៀងព្រមទាំងបងប្អូនទាំងអស់គ្នាចំនួន4គ្រូសាជាងក៏យើងបានចូលរួមជាក់បាន3 4ផ្លូវហើយហើយមកផ្នែកទេតញោមខាន់សៅយ៉ាណាញោមស្រីខាន់សៅយ៉ាណាពីទីក្រុងស៊ូរិចប្រទេសស្វីសសហគមន៍អឺរ៉ុបញោមក៏មានសទ្ធាជ្រះថ្លាបានផ្ញើថវិកាមកផ្នែកចូលតកសាងសាលារៀននៅទីវត្តស្លែងហើយមកកន្លែងមកផ្នែកទៀតចូលមកជាដីដូច្នេះសំញាតញោមប្រុសស្រីបានសំប្រកបអាចូលប្រទេសនៅពុទ្ធពោទាំង4ហើយសម្បត្តិទាំង3ហើយញាតិញោមប្រុសស្រីប្រាថ្នាពោណាសម្បត្តិណាសំបានសម្រេចដូចបំណងប៉ងប្រាថ្នាក្នុងការកសាងផ្លូវធ្វើបុណ្យចាក់ផ្លូវនេះគឺបានបុណ្យកុសលដល់ញាតិញោមគឺបានបុណ្យទាំងយប់ទាំងថ្ងៃព្រោះផ្លូវដើរគឺយើងដើរទាំងយប់ទាំងថ្ងៃមិនមែនថាដើរតែថ្ងៃយប់អត់ដើរទេអ្នកខ្លះដើរពេលយប់ពេលថ្ងៃអញ្ចឹងអានិសង្សពពុទ្ធសម្ដែងថាបុណ្យគឺសម្រេចបានទៅតាមប្រភេទអានិសង្សនៃបុណ្យពោដូចជាអានិសង្សបុណ្យសេនាសនៈទានកុដិសាលាព្រះវិហារផ្លូវថ្នល់ម្ដងទឹកស្រះស្ពានណាសាលារៀនទីពេទ្យពោវត្តអារាមដាំដើមឈើជាម្លប់សពគ្រប់ប្រការហ្នឹងគឺបុណ្យហ្នឹងគឺបានបុណ្យទាំងយប់ទាំងថ្ងៃពពុទ្ធសម្ដែងអញ្ចឹងអារាមរោបាវេណរោបាយេជនីសេតការកាបបញ្ញៈឧតបានញ្ញៈយេតតន្តេឧបាសយ៉ាងទេសង្ឃទវាចៈរតោចៈសទាបញ្ញាំងបវត្ថតេអូបុណ្យរមែងចម្រើនដល់ជនទាំងឡាយដែលបានដាំដើមឈើជាមនុស្សកសាងស្ពានសាលារៀនដល់ផ្លូវថ្នល់ដូចទឹកស្រះចាក់ដីក្នុងវត្តកសាងកុដិសាលាកសាងផ្ទះជូនអ្នកក្រីក្រអំផ្សេងផ្សេងនឹងគឺបានបុណ្យកុសលដល់អ្នកម្ចាស់ទានប្រធានតាមបុណ្យគឺបានទាំងយប់ទាំងថ្ងៃច្រើនពោអញ្ចឹងអរគុណញាតិញោមប្រុសស្រីសូមបន្តផ្ដល់ជំនួយជួយជាហោហែតាមរយៈផ្មាភិបលួនសវ៉ាតទូរស័ព្ទលេខ012 8383 22ម្ដងទៀតគឺ012 8383ហើយតាម Facebook លួនសវ៉ាត LUONSOVATH ច្រើនពោហើយញោមនៅក្រៅប្រទេសផ្ញើបច្ច័យតាម Western Union ឬក៏ MoneyGram សូមញោមដាក់ឈ្មោះលួនសវ៉ាត LUONSOVATH អរគុណញាតិញោមខ្មែរជួយខ្មែរគឺរមែងបានទទួលនៅសេចក្តីសុខខ្មែរស្រឡាញ់ខ្មែររមែងទទួលបាននូវការរីកចម្រើនរុងរឿងហើយខ្មែរសាមគ្គីគ្នារមែងបានសុខជារមែងបានជោគជ័យនិងរីកចម្រើនរុងរឿងទាំងអស់គ្នាអរគុណបង
Thank you.